បាទអឺបងប្អូនខ្ញុំមកទៀតហើយបងប្អូនមានឆ្ងល់អត់ថៃបានទូរស័ព្ទរបស់យើងវារៀងយឺតរៀងតាក់តាក់រៀងស្អិតដឹងមកពីស្អីអត់បងប្អូនថ្ងៃនេះខ្ញុំមកប្រាប់វិធីធ្វើឲ្យទូរស័ព្ទយើងដើរលឿនខ្លាំងជាងមុនហ្នឹងហើយលុបតែមួយកន្លែងនេះបងប្អូនតែមុននឹងទៅលុបមួយកន្លែងហ្នឹងសូមជួយចុច like ចុច comment ឬក៏ថាคลิปនេះមានប្រយោជន៍សូមជួយចុច share ទុកមើលថ្ងៃក្រោយទៀតបងប្អូនមកខ្ញុំនាំទៅលុបតែមួយកន្លែងនេះធ្វើឲ្យទូរស័ព្ទរបស់យើងលឿនបងប្អូនចុចវិធី Google ចុចអក្សរ A ចូលចុចជាប្រវត្តិការค้นหาឬក៏ចុចទៅទី18មាន18ខែ36ខែនិង3ខែតែខ្ញុំរើសយក3ខែហើយចុចถัดไปចុចถัดไปហើយក៏ចុចยืนยันចុចยืนยันហើយក៏ចុចรับทราบតែប៉ុណ្ណឹងរួចរាល់ហើយបងប្អូនហ្នឹងហើយបងប្អូនលុបតែប៉ុណ្ណឹងដែលដូចដែលខ្ញុំប្រាប់តាមវីដេអូហ្នឹងបងប្អូននឹងធ្វើឲ្យទូរស័ព្ទយើងលែងយឺតនឹងធ្វើឲ្យទូរស័ព្ទយើងដើរលឿនជាងមុនហ្នឹងហើយបងប្អូនកុំភ្លេចណាទៅធ្វើតាមទាំងអស់គ្នាបងប្អូនកុំភ្លេចណាបងប្អូន។